សភើយូសេនៅចិត្ត7មួយឈ្មោះថាចវាយហើយនៅឯគេនៅបន្ទាប់ពីសភើមួយឈ្មោះថាទុតិយកថាចឹងនៅពេលខ្ញុំចាប់ដើមគិតតទៅជាមួយនឹងថាតើយុបនេះហើយមានអីដែលព្រះអង្គចង់លើកទៅចិត្តទៅកាន់បងប្អូនផងដែរហើយមានអីដែលបងប្អូនកំពុងតែជួបប្រទេសផងដែរហើយខ្ញុំសង្ឃឹមថាតាមរយៈសាច់រឿងនេះបងប្អូននឹងទទួលការលើកទៅចិត្តអំពីសាច់រឿងរបស់លោកយូស្វេខ្ញុំដឹងថាបងប្អូនជំនាញណាស់ខាងបើកប្រាំងអំពីសម្ព័ន្ធបច្ចេកថ្មីឥឡូវបើកចាស់ម្ដងមើលនៅក្នុងខ1បាននិយាយផងដែរថាក្រោយពីលោកម៉ូសេឈ្នះបម្រើរបស់ព្រះជាម្ចាស់បានទទួលមរណភាពផុតទៅព្រះជាម្ចាស់មានប្រាំទូមកកាន់លោកយូស្វេជាកូនរបស់លោកនុននិងជាអ្នកជំនួយការរបស់លោកម៉ូសេថាម៉ូសេឈ្នះបម្រើរបស់យើងបានស្លាប់ទៅហើយឥឡូវនេះចូលក្រោកឡើងហើយនាំប្រជាជនទាំងអស់ឆ្លងទន្លេយ៉រដានឆ្ពោះទៅកាន់ស្រុកដែលយើងប្រគល់ឲ្យពួកគេកន្លែងណាដែលអ្នករាល់គ្នាឈានជើងជន់យើងប្រគល់ឲ្យទាំងអស់ដោយយើងបានសន្យាជំនឹងលោកម៉ូសេស្រាប់ទឹកដីរបស់អ្នករាល់គ្នានឹងលាតសន្ធឹងចាប់តាំងពីវាលរហោស្ថានរហូតដល់ភ្នំលីបង់និងចាប់ពីទន្លេអឺប្រាតដែលជាទន្លេធំរហូតដល់សមុទ្រធំនៅទិសខាងលិចគឺស្រុករបស់ប្រជាជនជាតិហេតទាំងមូលមកហើយមើលនៅក្នុងខទី7ជាមួយគ្នានៅក្នុងខទី6ផងដែរចាប់ដើមឡើងចូលមានកម្លាំងឡើងហើយចិត្តក្លាហានឡើងសំដីជាមួយខ្ញុំថាចូលមានកម្លាំងឡើងហើយចិត្តក្លាហានឡើងនៅពេលព្រះបន្ទូព្រះអង្គនិយាយអញ្ចឹងសម័យមើលថាអ្នកនឹងគឺជាមនុស្សដែលខ្សោយដែលមិនសូវក្លាហានឬក៏ជាមនុស្សដែលក្លាហាននៅពេលព្រះបន្ទូព្រះអង្គនិយាយអញ្ចឹងខ្សោយអូខេអាឋានចប់មកទេខំប៉ាសំដីដូច្នោះចូលមានកម្លាំងហើយចិត្តក្លាហានឡើងចូលយកចិត្តទុកដាក់ប្រតិបត្តិក្រឹតវិន័យសំដីថាក្រឹតវិន័យទាំងប៉ុន្មានដែលម៉ូសេឈ្នះអំណាចរបស់អ្នកបានបង្កប់មិនត្រូវចាកចោលពីក្រឹតវិន័យនេះហើយងាកបែរទៅស្ដាំបែរទៅឆ្វេងឡើយធ្វើដូច្នោះអ្នកនឹងទទួលជ័យជំនះនៅគ្រប់ទីកន្លែងនៅពេលខ្ញុំចាប់ដើមថ្វាយគុណព្រះអង្គមិញនេះហើយនៅពេលខ្ញុំគិតតទៅជាមួយនឹងថាតើអត្ថបទណាដែលខ្ញុំចង់លើកទៅចិត្តទៅកាន់បងប្អូនផងដែរខ្ញុំអត់ដឹងអំពីបងប្អូនទាំងអស់គ្នានៅទីនេះទេបាទជិបងប្អូនខ្លះថ្ងៃនេះគឺសប្បាយជាងគេហ្មងថ្ងៃនេះគឺជាថ្ងៃដែលមានពរជាងគេហ្មងថ្ងៃនេះគឺជាថ្ងៃដែលបើសាយើងហៅថាជ័យហងអញ្ចឹងណាប៉ុន្តែបងប្អូនមួយចំនួនក៏មានថ្ងៃដែលពិបាកផងដែរបាទជិបញ្ហាមួយចំនួននៅក្នុងចិត្តផងដែរឬក៏អ្វីមួយបាទជិបងប្អូនមួយចំនួនខ្វះជាមួយនឹងការទំនុកទុកចិត្តហើយខ្វះនូវភាពក្លាហាននៅក្នុងជីវិតផងដែរហើយខ្ញុំគិតថាតាមរយៈសាច់រឿងរបស់យូស្វេនេះហើយនឹងបើសិនជាបងពុតជាបងប្អូនមែនសូមទទួលយកហើយនេះគឺជាប្រាំទូសន្យាដែលប្រងបានជ័យទៅកាន់យូស្វេផងដែរថាយូស្វេពីព្រោះថានេះគឺជាសម័យកាលដែលយូស្វេត្រូវដឹកនាំប្រជាជនបន្ទាប់ពីម៉ូសេទៅពីព្រោះអ្នកដឹកនាំរបស់គាត់ម៉ូសេទាំងស្លាប់ហើយហើយបន្ទាប់មកអ្នកដែលដឹកនាំបន្ទាប់នោះគឺជាគាត់យូស្វេនឹងឯងអញ្ចឹងគឺមានការងារធំសម្រាប់គាត់មែនទែនហើយមានបន្ទុកធំសម្រាប់គាត់មែនទែនហើយបន្ទាប់មកគឺគាត់ទទួលយកការត្រាស់ហៅនេះហើយធ្វើតាមបង្គាប់ដោយសារម៉ូសេបានផ្ដាំគាត់ផងដែរថាយូស្វេនៅពេលយើងស្លាប់ទៅគឺមានតំណែងទីដែលដឹកនាំបន្ទាប់ហើយបន្ទាប់មកនៅក្នុងពេលនេះគឺជាពេលដែលគាត់កើតទុក្ខផងដែរពីព្រោះថាអ្នកដឹកនាំរបស់គាត់អ្នកដែលគាត់ទុកចិត្តហើយអ្នកដែលគាត់ពឹងពាក់ជាមួយនោះគឺបានទៅចោលគាត់ហើយ
ប៉ុន្តែនេះគឺជាព្រះទូតសញ្ញាដែលព្រះអង្គនិយាយទៅកាន់គាត់ក្នុងគណៈពេលដែលគាត់ត្រូវការផងដែរមានថាយូសេហ្វនៅទីនេះគាត់មានអារម្មណ៍ថាគាត់នៅម្នាក់ឯងហ្មងហើយគាត់មានអារម្មណ៍ថាពីណាគេនឹងជួយខ្ញុំពីព្រោះថាគ្រូរបស់ខ្ញុំគឺទៅបាត់ហើយហើយខ្ញុំត្រូវដឹកនាំប្រទេសជាតិទៀតនោះខ្ញុំត្រូវដឹកនាំពលកិច្ចឲ្យធំទៀតហើយខ្ញុំត្រូវដឹកនាំមនុស្សរាប់ម៉ឺនរាប់លាននាក់ទៀតនោះថាតើឲ្យការនេះកើតមិនហើយបន្តមកនេះគឺជាអ្វីដែលព្រះអង្គរំលឹកទៅកាន់គាត់ថាយូសេហ្វកុំខ្លាចឡើយចូលមានចិត្តក្លាហានឡើងហើយទៅមុខទៀតមិនមែនដោយសារយូសេហ្វអស់ចាស់ទេប៉ុន្តែដោយសារព្រះដែលគង់នៅជាមួយគាត់ហើយបន្តមកក្នុងខ7នេះយើងបានឃើញបងប្អូនតាក់ទងជាមួយនឹងហើយម៉ូសេបានប្រកបទៅកាន់យូសេហ្វផងដែរថាកលឹះមួយនៃការជោគជ័យរបស់គ្រឹះបូសិតរបស់អ្នកជឿរបស់អ្នកដែលដើរតាមព្រះនោះគឺជាការសញ្ជឹងគិតនៅគិតវិន័យនៅក្នុងសម័យកាលម៉ូនៅក្នុងសម័យកាលយូសេហ្វគឺមានគិតវិន័យប៉ុន្តែនៅក្នុងសម័យកាលយើងនេះគឺយើងមានព្រះគម្ពីរទាំងមូលផងដែរខ្ញុំចង់លើកទឹកចិត្តទៅកាន់បងប្អូនផងដែរថាបើចង់ជោគជ័យនោះហើយចង់រីកចម្រើនជាមួយព្រះអង្គខ្លាំងនោះសូមសញ្ជឹងគិតនៅគិតវិន័យហើយតាមរយៈបទគម្ពីរហើយយើងឃើញថាព្រះអង្គលើកទឹកចិត្តមកកាន់មនុស្សច្រើនមែនទែនហើយសូមសូមបញ្ចុះអធិដ្ឋានមកខ្ញុំមុននឹងយើងតមេរៀនរបស់យើងតាមទៀតព្រះសូគុណអបគុណព្រះអង្គសម្រាប់ជប់នេះផងដែរប្រងដឹងអំពីជំរឿនចិត្តរបស់បងប្អូនម្នាក់នៅទីនេះប្របីដាកូនអធិដ្ឋានសូមឲ្យព្រះវត្តមានរបស់ព្រះអង្គសូមបានរំសាយទៅកាន់ដួងចិត្តដែលខ្ទេចខ្ទាំដួងចិត្តដែលសោកសង្រេងហើយដួងចិត្តដែលត្រូវការព្រះអង្គនៅទីនេះព្រះអង្គប្របីដាកូនអធិដ្ឋានសូមឲ្យព្រះអង្គបានប៉ះពាល់ទៅកាន់គាត់ថែមទៀតក្នុងគណៈពេលគាត់ស្ាប់នៅព្រះទូព្រះអង្គហើយគុណអធិដ្ឋានថែមទៀតព្រះអង្គសម្រាប់អស់អ្នកដែលងឹងឆ្ងល់អន្តរដែលមានការសង្ស័យប្រងសូមដកចេញប្រងហើយសូមបំពេញគាត់ជាមួយនឹងការទុកចិត្តជាមួយនឹងសេចក្តីសុខសាន្តដែលលើសលប់ដែលមកពីប្រងហើយនៅព្រឹកហើយនៅល្ងាចនេះផងដែរប្រងសូមជួយយើងនៅពេលយើងសិក្សាព្រមទូប្រងជាមួយគ្នាហើយគុណអបគុណប្រងសម្រាប់បងប្អូននៅជប់នេះផងដែរហើយក៏សូមថ្វាយពួកគាត់អស់គ្នាក្នុងព្រះនាមព្រះសិគ្រីអេមែនតាសូមបើកជាមួយខ្ញុំនៅព្រះគម្ពីរកិច្ចការជំពូកទី2ហើយនេះគឺជាមេរៀនតរបស់យើងកាលពីសប្តាហ៍មុនអញ្ចឹងកាលពីសប្តាហ៍មុនយើងបានរៀនតកតុងជាមួយនឹងហើយចំណងជើងមេរៀនរបស់ខ្ញុំកាលពីសប្តាហ៍មុនខ្ញុំបាននិយាយថាតើស្អីគេគឺជាកិច្ចការបន្ទាប់របស់ពួកសិស្សពីព្រោះថាយើងសិក្សានៅក្នុងជំពូកទី1ហើយយើងឃើញផងដែរអំពីជីវិតរបស់ពួកគេហើយបន្ទាប់ពីព្រះយេស៊ូវគ្រីស្ទព្រះអង្គសគត់ហើយបញ្ចុះនៅក្នុងភ្នោ3ថ្ងៃហើយ3ថ្ងៃក្រោយមកនោះគឺព្រះអង្គមានបញ្ជនរស់ឡើងវិញហើយបន្ទាប់មកគឺព្រះអង្គចំណាយពេល40ថ្ងៃហើយញ៉ាំអាហារជាមួយនឹងគេហើយបង្រៀនទៅកាន់ពួកគេផងដែរហើយឥឡូវនេះនៅក្នុងជំពូកទី1នេះនៅពេលដែលព្រះស្គីព្រះអង្គត្រូវបានលើកឡើងទៅឯឋានរបស់មសុខវិញនោះហើយនេះគឺជាអ្វីដែលព្រះអង្គបានផ្ដាំទៅកាន់គេថាម៉េចសុំរងចាំអញ្ចឹងនៅពេលគណៈពេលគេរងចាំតើគេធ្វើអីគេហើយបន្ទាប់មកយើងឃើញប៉ុណ្ណេះនៅក្នុងបទគម្ពីរបាននិយាយថាម៉េចនៅក្នុងខ5លោកយូហានធ្វើពិធីជាមួយទឹកឲ្យអ្នករាល់គ្នាប៉ុន្តែប៉ុន្មានថ្ងៃក្រោយមកនោះមានថាម៉េចអ្នករាល់គ្នានឹងទទួលពិធីជាមួយនៅក្នុងព្រះវិញ្ញាណហើយប៉ុន្មានថ្ងៃក្រោយមកដែរហើយនេះគឺជាចម្ពោះដែលយើងនឹងសិក្សាឥឡូវនេះផងដែរយើងមើលផងដែរតទៅជាមួយនឹងនៅក្នុងចម្ពោះទី1ពួកសិស្សគេបានរងចាំសូមនិយាយទៅអស់គ្នាថារងចាំហើយបន្ទាប់មិនធ្វើតែរងចាំទេគឺព្រះអង្គបានបង្រៀនគេអញ្ចឹងការបង្រៀនហ្នឹងគឺជាការដែលព្រះអង្គបំពាក់បំពន់គេនៅក្នុងជំពូកហ្នឹងឯងហើយបន្ទាប់មកនៅក្នុងជំពូកទី2ហើយយើងបានមើលទៅអស់គ្នាតទៅជាមួយនឹងការដែលគេរងចាំហើយនេះ
ហើយនេះគឺជាការដែលគេរងចាំរយៈពេល10ថ្ងៃនេះហើយបន្តមកក្នុងចំពុះទី2ខ1បានចែងចេះតោះមើលជាមួយគ្នានៅបុណ្យថ្ងៃទី50ពួកសិស្សបានរួមគ្នាប្រជុំគ្នាទាំងអស់នៅកន្លែងតែមួយរំពេចនោះស្រាប់តែមានសូរសន្ធឹកមកពីលើមេឃដូចសូមនិយាយពាក្យថាដូចកុំបាញ់និយាយទៀតទេខ្យល់បក់យ៉ាងខ្លាំងពេញក្នុងផ្ទះដែលគេនៅពួកសិស្សបានឃើញហាក់ដូចជាសូមនិយាយពាក្យថាហាក់ដូចជាបានហើយខ្ញុំនិយាយម្ដងមានអណ្ដាតភ្លើងបែកចេញពីគ្នាចុះមកសន្ធឹកលើពួកគេគ្រប់គ្រប់គ្នាហើយនេះគឺជាសេចក្តីសន្យាដែលព្រះយេស៊ូវគ្រីស្ទបាននិយាយផងដែរថាតើអស់នេះរងចាំសិនកុំទៅណាឯសោះរងចាំសិនហើយបន្តមក10ថ្ងៃក្រោយមកព្រះបុរសចាប់ដើមសន្ធឹកនៅលើគេព្រះបុរសចាប់ដើមចាក់បង្ហូរមកកាន់គេអញ្ចឹងបាននិយាយចំយើងអាចសង្ខេបអំពីសភុកិច្ចការនៅក្នុងជំពូក1ជំពូក2នេះផងដែរថាជំពូកទី1យើងឃើញអំពីការរងចាំនៅព្រះវិញ្ញាណបរិសុទ្ធហើយបន្តមកសំណួរមួយដែលយើងបានសួរនៅពេលយើងរៀនសព្ទាមុនផងដែរថាតើតើពួកគេធ្វើអីគេបន្ទាប់ពីព្រោះថាព្រះយេស៊ូវគ្រីស្ទព្រះអង្គបានទៅហើយហើយបន្តមកយើងឃើញផងដែរព្រះអង្គថាសូមចាំអំពីព្រះវិញ្ញាណបរិសុទ្ធនៅក្នុងជំពូកទី2នេះយើងឃើញផងដែរថាគេទទួលបានព្រះវិញ្ញាណបរិសុទ្ធនេះហើយបន្តមកគេនៅរងចាំទៀតឬក៏គេចេញទៅធ្វើបេសកកម្មគេចេញទៅធ្វើបេសកកម្មនៅក្នុងជំពូកទី1គេរងចាំអំពីព្រះញាណបរិសុទ្ធគេទទួលការបំពាក់អំពន់ពីព្រះប៉ុន្តែនៅក្នុងជំពូកទី2នេះគេទទួលបានព្រះញាណបរិសុទ្ធហើយបន្តមកនៅពេលមនុស្សមានព្រះញាណបរិសុទ្ធនឹងហើយគេចាប់បានចេញទៅបំពេញបេសកកម្មហើយនៅល្ងាចនេះអ្វីដែលខ្ញុំចង់ទាញចំណាប់អារម្មណ៍ទាំងអស់គ្នាទៅជាមួយនឹងការថាការជំនុំនៅក្នុងព្រះវិញ្ញាណបរិសុទ្ធហ្មងហើយខ្ញុំជឿជាក់ថាល្ងាចនេះហើយយើងនឹងកម្មវិធីរបស់យើងនឹងដូនបន្តិចខ្ញុំមិនដឹងទៅពេលណាទេហើយជាយើងនឹងថ្វាយបង្គំច្រើនជាងរៀនផងដែរពីព្រោះខ្ញុំចង់ឲ្យអស់នេះមានបទពិសោធន៍ជាមួយនឹងព្រះវិញ្ញាណបរិសុទ្ធហើយពេលមួយខ្ញុំចង់ចាំនៅពេលខ្ញុំរៀនសាលាកាពីនៅប្រទេសសិង្ហបុរីឆ្នាំ2009ហើយបន្ទាប់មកគឺយើងមានរៀនអំពីអំណោយទានខាងឯវិញ្ញាណហើយយើងអំពីព្រះវិញ្ញាណដ៏បរិសុទ្ធហើយបន្ទាប់មកគឺខ្ញុំសិស្សសាលាកាពីដែលយើងនៅក្នុងឆ្នាំ2009ហ្នឹងគឺមានប្រហែលជា640នាក់ហ្នឹងគឺសិស្សសាលាកាពីរបស់យើងហើយយើងរៀនប្រធានបទមួយតទៅជាមួយនឹងការថាព្រះវិញ្ញាណបរិសុទ្ធហ្នឹងហើយខ្ញុំមិនសូវជាអ្នកដែលប្រកែចូលចិត្តអធិដ្ឋានបានទេឲ្យខ្ញុំអធិដ្ឋាននេះគឺខ្ញុំអធិដ្ឋានគ្រាន់ធម្មតាទេហើយបន្ទាប់មកគឺនៅពេលមួយខ្ញុំនឹកចង់ចាំច្បាស់ហ្មងនៅពេលដែលគេគ្រូសួរមកប្រហែលអ្នកចង់ទទួលការអធិដ្ឋានគេទៅអស់កន្លះថ្នាក់ហើយខ្ញុំនៅទៅអង្គុយយ៉ាងកន្លែងនេះឆ្ងាយជាងគេនេះពពុះខ្ញុំអត់ចង់ទទួលការប៉ះពាល់ទេហើយខ្ញុំគិតថាដូចជាចម្លែកហ្មងពីព្រោះថាអ្នកខ្លះទៅពេលព្រះវិញ្ញាណបរិសុទ្ធប៉ះពាល់គាត់ដួលហ្មងអ្នកខ្លះគឺប្រកាច់ហ្មងហើយខ្ញុំមានអារម្មណ៍ថាអាយ៉ាខ្ញុំជាចន្ទោះតាំងពីខ្មែរមកសិង្ហបុរីមកប្រកាច់នេះវិញដូចជាមិនតំណងសោះអីមើលដូចមិនសមរម្យសោះអញ្ចឹងនៅពេលគេហៅខ្ញុំអធិដ្ឋានហើយខ្ញុំចាប់ដើមនៅទៅអង្គុយក្រោយគេហើយបន្ទាប់មកគ្រូថាតាកាន់ដៃគ្នាអ្នកដែលនៅខាងក្រោយនេះអញ្ចឹងឆាតនៅណេះហើយខ្ញុំអង្គុយនៅប្រហែលជាកន្លែងគេសរេសោនោះពួកខ្ញុំធ្វើម៉េចឲ្យឆ្ងាយពីគាត់ដើម្បីកុំឲ្យគាត់ហៅនៅពេលយើងអធិដ្ឋានកាន់ដៃគ្នាហើយខ្ញុំនឹកចង់ចាំនៅពេលយើងបិទភ្នែកគាត់យើងចាប់ដៃគ្នាសោះគាត់ណាគ្រូនឹងអធិដ្ឋានព្រះអង្គសុំប៉ះពាល់ខ្ញុំនៅនោះលុតជង្គង់ក្រឹបដួលភ្លឹបខ្ញុំថាអញខំរត់ប្រពន្ធនឹងហើយខ្ញុំគិតថាព្រះអង្គប្រហែលជានៅទីនេះច្រើនជាងនៅទីនោះ
អញ្ចឹងគឺនៅទីនោះហើយព្រះអង្គនៅតែប៉ះពាល់ដែរបើទោះជាខ្ញុំអត់ចង់បានក៏ដោយប៉ុន្តែនៅជប់នេះខ្ញុំចង់ឲ្យបងប្អូនគុំធ្វើដូចខ្ញុំឲ្យសោះពេលយើងអធិដ្ឋានជាមួយនៅក្នុងព្រះវិញ្ញាណគុំទៅកវ៉ែលនោះអត់សោះពីព្រោះព្រះអង្គយើងគុំនៅគ្រប់ទីកន្លែងអីមែនអញ្ចឹងការជាមួយនៅក្នុងព្រះវិញ្ញាណការដែលអនុញ្ញាតឲ្យព្រះវិញ្ញាណប៉ះពាល់គឺសម័យមែនតើមានម្នាក់គេសួរអញ្ចឹងគេថាម្លាឯងចូលចិត្តព្រះគម្ពីរមែនតើហើយគេសួរថាអ្នកដែលចង់ដើរលេងជាមួយអ្នកដែលចេះព្រះគម្ពីរដូចគ្នាឬក៏ដើរលេងជាមួយនឹងអ្នកដែលចូលចិត្តថ្វាយបង្គំព្រះអង្គខុសគ្នាអ្នកថ្វាយបង្គំព្រះអង្គមិនប្រកាសចូលចិត្តអានព្រះគម្ពីរទេនិយាយមែនតើហើយអ្នកដែលចូលចិត្តអានព្រះគម្ពីរមិនប្រកាសចូលចិត្តថ្វាយបង្គំព្រះអង្គម៉ានទេពីព្រោះគំនិតរបស់គេបើកមកកាពីផ្លែតហ្មងមិនចឹងទេគំនិតរបស់គេបើកមកកាពីផ្លែតអាអ្នកថ្វាយបង្គំព្រះអង្គកវាយកវាយហ្នឹងយកកតាហ្មងធ្វើប្របាត់ល4ម៉ោងអស់កន្លះម៉ោងឡើយណាណាបតែយើងគិតថាសង្គមណាក្រុមជនរបស់យើងមិនមានអ្នកអញ្ចឹងណាអញ្ចឹងគាត់ឆ្លាញ់ទាំង5ទូឆ្លាញ់ទាំងគេតាមអញ្ចឹងគេសួរមកកាន់ខ្ញុំតទៅជាមួយនឹងចំពោះខ្ញុំវិញគឺខ្ញុំចង់ដើរលេងជាមួយអ្នកដែលចូលចិត្តថ្វាយបង្គំព្រះអង្គពីព្រោះយើងមើលទៅដូចរៀងកំ្លែងតិចភាសានេះដូចជារៀងស៊ីលីតិចដូចជារៀងចម្លែកតិចឬក៏ជាមិនទេប៉ុន្តែគឺនៅពេលយើងដើរជាមួយអ្នកចូលចិត្តថ្វាយបង្គំព្រះអង្គគឺយើងមានអ្វីមួយដែលប៉ះពាល់មែនតើហើយខ្ញុំអត់ចូលចិត្តចំណាយពេលជាមួយអ្នកដែលចេះកាពីដូចគ្នាទេពីព្រោះថាជួនកាលយើងនិយាយអំពីកាលថាអ្វីដែលធំធំនៅក្នុងព្រះគម្ពីរអញ្ចឹងធ្វើឲ្យយើងនឹងគឺស្ងួតផងដែរប៉ុន្តែចំពោះអ្នកដែលចូលចិត្តថ្វាយបង្គំព្រះអង្គហើយនៅពេលយើងដើរមួយគាត់កាន់កាតាមកគាត់លេងឆ្វិចនៅពេលហ្នឹងព្រះវិញ្ញាណចាប់ដើមមកប៉ះពាល់នៅក្នុងសាលាកាពីរបស់យើងនៅទីនេះតើអ្នកដឹងផងដែរថាហើយយើងមានគោលការណ៍មួយតទៅជាមួយនឹងការដែលយើងរៀនព្រះគម្ពីរមិនគ្រប់គ្រាន់ប្រពន្ធនឹងទីប៉ុន្តែគឺយើងចង់ថ្វាយបង្គំព្រះអង្គជាមួយនឹងព្រះវិញ្ញាណផងដែរមើលឡើងទៀតតទៅជាមួយនឹងកាលថាមានអ្វីកើតឡើងបន្ទាប់ពីថ្ងៃបុណ្យទី50នេះហើយនៅក្នុងសម្ព័ន្ធតីចាស់នៅពេលឡើយឡាយើងឃើញផងដែរថាជាពិសេសនៅក្នុងសភៅមួយឈ្មោះថាសភៅចាវ៉ៃគឺមានព្រះវិញ្ញាណរបស់ព្រះជាម្ចាស់ឬព្រះវិញ្ញាណរបស់ព្រះយេហូវ៉ាបានសថិតទៅកាន់ពួកចាវ៉ៃផងដែរហើយគោលបំណងនៅក្នុងពេលនោះគឺជាការដែលជាក់លាក់មួយចំនួនឲ្យគាត់ដឹកនាំប្រទេសហើយបន្ទាប់មកគឺយើងឃើញថាព្រះវិញ្ញាណបរិសុទ្ធដូចអត់នៅជាមួយនឹងគាត់ផងដែរហើយនឹងគឺជានៅក្នុងសភៅចាវ៉ៃយើងឃើញថាព្រះវិញ្ញាណបរិសុទ្ធមកពេលជាក់លាក់មួយចំនួនហើយមកពេលកំណត់មួយចំនួនហើយប្រទានអំណាចឲ្យគាត់ក្នុងការដែលដឹកនាំប្រទេសជាតិរបស់គាត់ប៉ុន្តែយើងឃើញថានៅក្នុងកិច្ចការវិញចំពោះយើងជាដែលនៅក្នុងសម្ព័ន្ធមេត្រីថ្មីវិញយើងឃើញថាព្រះវិញ្ញាណបរិសុទ្ធនេះគឺបានសន្ធិដ្ឋមកលើយើងដល់គ្នាមើលជាមួយខ្ញុំម្ដងទៀតរំពេចនោះសាប់តែមានឮសន្ធឹកពីលើមេឃហើយខ្យល់បក់យ៉ាងខ្លាំងពេញនៅក្នុងផ្ទះសម័យមើលទៅអស់គ្នាបើសិនជាទៅអស់គ្នាជាដែលអាថាននៅពេលនោះឥឡូវពួកគាត់អាថានប្រមាណថ្ងៃប្រាប់ខ្ញុំ10ថ្ងៃប្រមាណអ្នកដែលអាថាន10ថ្ងៃជាប់គ្នាមានសុំលើកដៃមើលដែលអាថានបានយូរហើយមើលអំពីខ្ញុំនៅពេលខ្ញុំចាប់បានសិក្សាអំពីជីវិតរបស់គាត់តិចតទៅជាមួយនឹងមើលពួក120អ្នកនេះហើយគេជុំគ្នាគេអធានតទៅ10ថ្ងៃហើយកាលពីម្សិលមិញខ្ញុំចែកចាយទៅកាន់ក្រុមយុវជនផងដែរខ្ញុំថាបើសិនជាខ្ញុំវិញអធានថ្ងៃទី1អត់អីទេឆេះឈួលហ្មងអធានថ្ងៃទី2ឆេះឈួលដែរទី3ល្អបន្តិចតែទី4ហើយតែអត់មានប្រាជ្ញាមកដល់នោះខ្ញុំនឹងថាអាយ៉ាសុំសម្ញតិចហើយនឹងរវល់ហើយរវល់ហើយណាប៉ុន្តែពួកគាត់វិញគាត់អធានពីថ្ងៃទី1ដល់ថ្ងៃទី10ហើយថ្ងៃទី10ហ្នឹងគឺជាថ្ងៃដែលព្រះវិញ្ញាណ
បោះសិតចាប់ដើមនេះនៅក្នុងផ្លាត់កំណត់មួយរបស់ជនជាតិយូដានោះគឺនៅពេលគ្រូគេនិយាយយ៉ាងម៉េចគេធ្វើតាមតែមកអញ្ចឹងហើយបានជាព្រះយេស៊ូវគ្រីស្ទព្រះអង្គប្រាប់ទៅកាន់ពួក120នាក់ដែលជាជនជាតិយូដានេះព្រះអង្គថាសូមរង់ចាំហើយរង់ចាំបន្តិចទៀតព្រះយេស៊ូវបោះសិតនឹងប៉ះពាល់ដល់អ្នកនឹងចាប់បង្ហូរទៅកាន់ដល់គ្នាអញ្ចឹងហើយបានជាគេរង់ចាំហើយគេធ្វើតាមអ្វីដែលគ្រូរបស់គេនិយាយផងដែរបាទអរគុណមិនជឿទេចាំសិក្សានៅក្នុងសៀវភៅម៉ាថាយនៅក្នុងជំពូកទី28ទៅហើយខចុងក្រោយនឹងហើយព្រះអង្គនិយាយថាម៉េចសូមឲ្យអរគុណចេញទៅហើយបង្កើតសិស្សធ្វើពិធីជាមួយទៅឲ្យគេនៅក្នុងព្រះនាមព្រះបុត្រាអីចឹងទៅចំពោះពួកយូដាវិញចំពោះពួកសិស្សវិញអ្វីដែលគ្រូគេនិយាយគឺគេស្ដាប់មែនទែនអញ្ចឹងហើយបានជាយើងឃើញផងដែរថានៅក្នុងព្រះគម្ពីរកិច្ចការនេះនៅក្នុងការដែលព្រះអង្គនិយាយថាតោះនេះសំរងចាំគេរងចាំមែនហើយមិនទាន់មកគេអត់ទៅណាទេហើយយើងមើលអំពីការអត់ធ្មត់ការសັບអង្គត់របស់គេទៅតាមគ្រូរបស់គេវិញហើយបន្ទាប់មកយើងឃើញថាពួកគេចំណាយពេល10ថ្ងៃហើយបានអធិដ្ឋានប្រហែលអ្នកប្រកែអត់ធ្មត់សុំកុំលើកដៃប្រហែលអ្នកប្រកែរងចាំកុំលើកដៃខ្ញុំទៅផ្សារស៊ុបស្ទ័រហើយខ្ញុំទៅទិញអីវ៉ាន់ហើយខ្ញុំឃើញជួគេគិតលុយគាត់ឡើង5អ្នកសោះខ្ញុំមានអារម្មណ៍ថាដល់កវិញខ្ញុំមិនប្រកែអត់ធ្មត់ហ្មងទេសម័យមើលពួកគេ10ថ្ងៃគេអធានជុំគ្នាហើយបន្តមកនឹងគឺជាអ្វីដែលតានេះគួរពិចារណាផងដែរណាហើយមើលពីការអត់ធ្មត់របស់គេហើយរងចាំហើយបន្តមកព្រះអង្គបានបំពេញគេមែននៅល្ងាចនេះយ៉ាងហោចណាស់គឺយើងចង់ឃើញផងដែរតាក់ទងជាមួយនឹងជីវិតបរិសម្នាក់ដែលថាតើតើមានអ្វីកើតឡើងនៅពេលដែលព្រះវិញ្ញាណបរិសុទ្ធបំពេញទៅកាន់អ្នកនោះហើយសំណួរសួរមកកាន់ជាផ្ដែថាចុងរងថ្ងៃខ្ញុំអត់មានព្រះវិញ្ញាណបរិសុទ្ធទេតោះនេះមានហើយប៉ុន្តែតោះនេះអត់និយាយរត់ទៅកាន់ព្រះអង្គពេលខ្លះណាប៉ុន្តែយើងមើលអំពីជីវិតបរិសុទ្ធម្នាក់ថាតើមានអ្វីកើតឡើងនៅពេលដែលព្រះវិញ្ញាណបរិសុទ្ធបានស្ថិតលើគាត់ហើយមុននឹងខ្ញុំនិយាយអំពីជីវិតលោកពេត្រុសហើយយើងមើលនៅក្នុងកិច្ចការជំពូកទី2ខ13បន្តិចសិនហើយខ្ញុំនឹងសូមអានផងដែរប៉ុន្តែអ្នកខ្លះបែរជានិយាយចំអកថាពួកអស់អីគេអស់នឹងសុទ្ធតែស្រវឹងសាទីនៅក្នុងខ14ហើយតាមដានលោកពេត្រុសឲ្យមែនទែនណាលោកពេត្រុសក្រោកឡើងក៏ឈរឡើងជាមួយនឹងសិស្ស11រូបទៀតហើយមានប្រសាសន៍ទៅកាន់បណ្ដាជនថាបងប្អូនយូដានិងបងប្អូនទាំងអស់គ្នាស័ក្តិនៅយេរូសាឡឹមអើយសូមបងប្អូនជ្រាបហើយផ្ទៀងត្រជាក់ស្ដាប់ស្មានត្រជាក់ស្ដាប់ពាក្យរបស់ខ្ញុំអ្នកទាំងនេះមិនមែនស្រវឹងសាដូចជាបងប្អូនស្មាននោះទេព្រោះទើបតែម៉ោង9តែប៉ុណ្ណោះនៅក្នុងវប្បធម៌របស់គេនេះគឺជាពិធីមួយដែលគេថាជាញយដងគឺតាមប្រវត្តិសាស្ត្របាននិយាយផងដែរថាគេញ៉ាំនៅម៉ោង10ឬបើសិនគេញ៉ាំស្រាឬគឺគេញ៉ាំចំណីនឹងគេញ៉ាំនៅម៉ោង10អញ្ចឹងហើយបានជាលោកពេត្រុសថាដល់ពេលពួកនឹងចំអកថាពួកនេះគឺជាពួកដែលស្វឹងស្រាតាមពិតទៅអញ្ចឹងវាម៉ោង9វាគៀកដែរមានថាពួកបណ្ដាជនចង់និយាយឌឺទៅកាន់ពួកសិស្សថាពួកនេះល្មមស៊ីហ្មងពួកនេះគឺល្មមផឹកហ្មងព្រោះពួកម៉ោង9មិនទាន់ម៉ោង10ផងខ្វះ1ម៉ោងទៀតសោះវាចាំមិនបានប៉ុន្តែនេះគឺជាអ្វីពេត្រុសនិយាយថាអត់ទេពួកគាត់មិនមែនជាអ្នកដែលស្វឹងស្រាប៉ុន្តែគឺជាព្រះវិញ្ញាណដែលប៉ះពាល់ទៅកាន់គាត់វិញយើងមើលអំពីលោកពេត្រុសផងដែរហើយមើលពីសិក្សាពីជីវិតពេត្រុសបន្តិចមើលថាតើមុននឹងគាត់មានព្រះវិញ្ញាណបរិសុទ្ធបានប៉ះពាល់គាត់ថាតើជីវិតរបស់គាត់យ៉ាងម៉េចដែរ
ហើយតោះនេះនឹងស្គាល់អំពីជីវិតពេត្រុសផងដែរនៅថ្ងៃនេះពេត្រុសនេះគឺជាអ្នកដែលព្រះអង្គបានហៅគាត់ជាសាវកមួយក្នុងចំណោម4ផងដែរមិនចឹងដែលទី1ដែលព្រះអង្គដើរនៅក្នុងសមុទ្រកាលីលេសូមបើកជាមួយខ្ញុំនៅព្រះគម្ពីរម៉ាកុសជំពូកទី1ខ18 16ដល់ខ18យើងនឹងសិក្សាអំពីជីវិតលោកពេត្រុសបន្តិចម៉ាកុសជំពូកទី1ហើយសូមមើលនៅក្នុងខ16ដល់ខ18កាលព្រះយេស៊ូវយាងតាមឆ្នេរសមុទ្រកាលីលេទតឃើញលោកស៊ីម៉ូននិងលោកអង់ទ្រេនៅពេលនេះនៅទីនេះគាត់ឈ្មោះស៊ីម៉ូនសិនណាចាំខ្ញុំបញ្ជាក់ជាបងប្អូនរបស់គាត់កំពុងតែបង់សំណាញ់ព្រោះគាត់ទាំងពីរជាអ្នកនេសាទត្រីព្រះអង្គមានព្រះបន្ទូលទៅគេថាសូមអញ្ជើញមកតាមខ្ញុំខ្ញុំនឹងឲ្យអ្នកនេសាទមនុស្សវិញអ្នកទាំងពីរក៏ទុកសំណាញ់នៅទីនោះភ្លាមហើយដើរតាមព្រះអង្គនៅក្នុងខ19គឺជាការហៅសាវកពីរទៀតកាលពីយេស៊ូវយាងទៅមុខបន្តិចព្រះអង្គទតឃើញលោកយ៉ាកុបលោកយ៉ូហានជាប្អូនកំពុងតែរៀបចំអួននៅក្នុងទូកហើយអ្នកទាំងពីរគឺជាកូនរបស់លោកសេបេដេព្រះអង្គត្រាស់ហៅអ្នកទាំងពីរភ្លាមហើយគេដើរតាមព្រះយេស៊ូវទុកឪពុកគេឲ្យនៅក្នុងទូកជាមួយនឹងអួនហើយនេះគឺជាពេត្រុសដែលយើងឃើញបងដែរថាដំបងឡើងគាត់ឈ្មោះស៊ីម៉ូនស៊ីម៉ូនអត់នៅក្នុងនេះគឺជាឈ្មោះភាសាហេប្រឺរបស់គាត់ស៊ីម៉ូនមានន័យថាគឺជាដើមត្រែងគឺជាអ្នកដែលរេរាគឺជាអ្នកដែលផាត់ទៅផាត់មកហ្មងបើសិនតើអស់នេះជាអ្នកដែលដាក់ម៉ងឃើញហ្មងនៅពេលទឹកឡើងយើងឃើញដើមត្រែងណាអញ្ចឹងស៊ីម៉ូននេះគឺជាភាសាហេប្រឺមានន័យថាគឺជាដើមត្រែងខ្យល់បតនារេរទៅនឹងខ្យល់បតនារេរទៅនឹងនេះគឺជាឈ្មោះនៅក្នុងភាសាហេប្រឺហើយបន្តមកចាំខ្ញុំបញ្យល់នៅពេលដែលព្រះអង្គដូរឈ្មោះគាត់ទៅជាពេត្រុសនោះហើយនេះគឺជាលើកទី1ដែលព្រះអង្គបានដើរតាមសមុទ្រកាលីលេហើយព្រះអង្គបានត្រាស់ហៅគាត់អ្នកស្រុកកាលីលេជាញយដងនៅក្នុងប្រវត្តិសាស្ត្របាននិយាយផងដែរថាគឺជាអ្នកដែលមិនសូវចេះដឹងប្រមាណទេជាញយដងគឺជាអ្នកដែលរ៉ូស៊ីធំឡើងរ៉ូស៊ីឬក៏នេសាទតាមងឯងអញ្ចឹងគឺរបៀបដែលគាត់និយាយគឺអត់សូវប្រកែប៉ុន្មានទេហើយបើសិនតើអស់នេះសិក្សានៅក្នុងសភៅពេត្រុសពេត្រុសទី1ទី2នោះហើយយើងឃើញរបៀបដែលលោកពេត្រុសនេះទៅសេនោះគឺអត់សូវប្រកែដូចជាលោកប៉ូលឬក៏លោកលូកាទេអញ្ចឹងភាគច្រើនអ្នកដែលកាលីលេគឺជាអ្នកដែលអត់សូវមានចំណេះដឹងខ្ពស់ដូចជាអ្នកសុកផ្សេងទេអញ្ចឹងបងប្អូននេះតាមបានមែនតើប៉ុន្តែព្រះអង្គត្រាស់ហៅស៊ីម៉ូននឹងឯងដែលជាភាសាហេប្រឺឈ្មោះរបស់គាត់នឹងហើយគឺមានន័យថាដើមត្រែងដែលរេរាប្រហែលអ្នកដែលមានមិត្តភក្តិដែលអញ្ចឹងឯងដែលមានមិត្តភក្តិដែលរេរាហ្មងទុកចិត្តមិនបានមានទេហើយយន្តនិយាយអីយ៉ាប់ហ្មងយើងហៅថាសាំហ្មងអញ្ចឹងហ្នឹងហើយចូលរួមជាមួយនឹងលោកស៊ីម៉ូនសូមមើលមួយទៀតនៅក្នុងម៉ាកុសជំពូកទី3ខ10 16ដល់ខ18យ៉ាងហោចណាស់ល្ងាចនេះសូមឲ្យចេះជីវិតរបស់ពេត្រុសអញ្ចឹងនៅពេលនេះគឺជាពេលដែលព្រះអង្គបានតែងតាំងជាសាវក12របស់ព្រះអង្គមកបន្ទាប់ពីព្រះអង្គប្រមូលបាន12ហើយព្រះអង្គថានេះគឺជាសាវកទាំង12មកនៅចំពុក3ខ16ដល់ខ18ដដែលព្រះអង្គបានតែងតាំង12រូបនេះគឺស៊ីម៉ូនដែលទ្រង់ដាក់ឈ្មោះថាពេត្រុស
អញ្ចឹងបន្ទាប់ពីព្រះអង្គបានតែងតាំងគាត់ឈ្មោះគាត់ដើមគឺឈ្មោះភាសាហេប្រឺឈ្មោះស៊ីម៉ូនហើយយើងដឹងថាស៊ីម៉ូនគឺជាដើមត្រែងអញ្ចឹងក៏ប្រាប់គ្នាទៅវិញថាអាមិត្តភក្តិដើមត្រែងពួកគេរេរៀលហូតប៉ុន្តែនៅឈ្មោះជាភាសាក្រិចនេះគឺមានរកឈ្មោះថាពេត្រូសនេះភាសាក្រិចមានថាផេត្រាអញ្ចឹងផេត្រានេះគឺជាពេត្រូសនឹងឯងហើយដល់ពេលភាសានេះគឺជាភីទ័រដល់ពេលភាសាខ្មែរយើងគឺពេត្រូសភាសាក្រិចមានថាផេត្រាភាសាអង់គ្លេសមានថាភីទ័រភាសាខ្មែរគឺពេត្រូសអញ្ចឹងពេត្រូសនេះផេត្រានេះមានថាគឺជាថ្មណាស្មើនឹងពាក្យថា rock អញ្ចឹងគឺជាថ្មឬក៏សេឡាហើយមើលអំពីអ្វីដែលតោះនេះគូតាមដានបងដូស៊ីម៉ូននេះជាស៊ីម៉ូនជាពួកដើមត្រែងនៅដើមត្រែងហើយបន្តមកព្រះអង្គបានដូរឈ្មោះគាត់ទៅជាផេត្រាជាថ្មដាដែលនឹងនេះឯងតាមដានមែនទេទៅទៀតមានរឿងកំ plaign ច្រើនអំពីពេត្រូសហើយបន្តមកមើលនៅក្នុងម៉ាថាយជំពូកទី14ខ28មើលពេត្រូសទៀតម៉ាថាយជំពូក14ខ28ហើយនេះគឺជាពេលដែលព្រះយេស៊ូវព្រះអង្គយាងលើទឹកមិនចឹងហើយមានសាច់រឿងនឹងគឺព្រះអង្គឲ្យគេទៅមុនហើយព្រះអង្គយប់ហើយហើយសម័យមើលទៅតោះនេះនៅពេលយើងអានព្រះគម្ពីរសម័យមើលថាយើងជាពួកគាត់ដែរសម័យមើលនៅពេលយប់ហើយ12នាក់ហើយមានទូក1សម័យមើលថាមានចង្វាប្រមាណនៅក្នុងហ្នឹងមិនចង្វាប្រមាណ2សម័យមើលនៅពេលដែលយើងដេកលក់គេដាស់យើងហេះដល់វិញអំហ៎បងគេក៏ជាមនុស្សដូចយើងដែរមិនចឹងហេះដល់វិញអំហ៎គាត់ដល់ម៉ោងណាបងមានម៉ោងមកបណ្ដាមើលសម័យហ្នឹងមិនចឹងហើយដល់វិញពីណាគេតែអ្នកអំនេះសម័យមើលដល់វិញណាគេអ្នកអំអូខេតាខំពេញពេលដូចពេញនោះព្រះយេស៊ូវព្រះអង្គមានប្រាំទូអានខំ24វិញល្អជាងពេលនោះទូកចេញពីច្រាំងហើយក៏ត្រូវរលកបាក់បោកព្រោះបញ្ច្រាស់ខ្យល់ដល់ពេលចិត្តភ្លឺគេនេះគឺម៉ោង3យប់អីម៉ោង4យប់ចិត្តភ្លឺគេហើយសម័យមើលអ្នកដែលវិញអំនឹងទៅហេដល់ម៉ោងហើយអញដេកដងដល់ចិត្តភ្លឺព្រះអង្គយាងឈ្មោះទៅរកពួកសិស្សពួកគេឃើញព្រះអង្គយាងនៅលើទឹកសមុទ្រគេរន្ធត់ចិត្តហើយស្រែកថាខ្មោចលងរឿងអីខ្មោចលងមកម៉ោង3ណោះសម័យមើលបងប្អូនមកសសអញ្ចឹងមិនឆឹងហើយនេះគឺជាពួកសិស្សព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គយាងមករកគេគេថាចុំខ្មោចមកហើយខ្ញុំសង្ស័យតែគេនិយាយថាគ្រូខ្មោចមកហើយមកទៅហើយមើលអំពីប្រតិកម្មសម័យមើលបើសិនជាយើងជាព្រះយេស៊ូវចុំឯងខំមករកគេគេហៅឯងឯងថាខ្មោចវិញអញ្ចឹងគឺពួកគេចាប់បានមហាទេពយេស៊ូវគឺជាខ្មោចហើយបន្តមកមើលអំពីពេត្រូសដដែលដែលក្លាហានជាងគេពេត្រូសនេះរំពេចនោះពេលយេស៊ូវមានប្រាំទូថាចូលមានចិត្តក្លាហានឡើងហើយកុំខ្លាចអីគេខ28តោះនេះលោកពេត្រូសទូលព្រះអង្គថាលោកម្ចាស់ហៅលោកម្ចាស់អត់ហៅលោកគ្រូទេហៅលោកម្ចាស់ប្រសិនបើពិតជាលោកមែនសូមបញ្ជាឲ្យខ្ញុំអាចដើរនៅលើទឹកទៅរកលោកបានផងព្រះយេស៊ូវមានប្រាំទូទៅគាត់ថាសូមអញ្ជើញមកលោកពេត្រូសក៏ចុះទូកហើយដើរឆ្ពោះទៅរកព្រះយេស៊ូវប៉ុន្តែការឃើញខ្យល់បក់គាត់ភ័យខ្លាចចាប់ដើមលើកទូកឥឡូវយើងឃើញពីលោកពេត្រូសណា
គឺជាដែលក្លាហានជាងគេព្រះអង្គហៅគាត់ទី1ព្រះអង្គតែងតាំងគាត់ឥឡូវនេះគាត់ជាអ្នកដែលក្លាហានជាងគេហើយសុំព្រះអង្គដើរលើទូកដើរលើទឹកហើយបន្តមកព្រះអង្គថាមកដាំមកមើលពេត្រុសគឺជាមនុស្សដែលក្លាហានហ្មងគេក្លាហានទៅទៀតអត់ដឹងពេលទេនៅម៉ាថាយជំពូកទី16សូមមើលនៅក្នុងខសូមមើលខ13ចុះក្រោមមកហើយនេះគឺជាសាច់រឿងដែលយើងឃើញតាក់ទងជាមួយនឹងកាលថាយេស៊ូវសួរថាចំអ្នកភពនេះនិយាយថាខ្ញុំគឺជានេះហើយខ្ញុំគឺជានោះខ្ញុំគឺជានេះចុះតើអស់គ្នាគិតថាខ្ញុំគឺជាពីណាវិញហើយពីណាគេនិយាយមុនគេទៀតនេះតើអស់គ្នាពីណាគេគឺស៊ីម៉ូនពេត្រុសតើដល់នឹងឥឡូវនេះមានឈ្មោះស៊ីម៉ូនផងពេត្រុសផងហើយបន្តមកព្រះអង្គនិយាយថាម៉េចពេត្រុសឯងដឹងនេះមិនមែនជាការដែលអ្នកឯងដឹងទេប៉ុន្តែដោយសារព្រះវរបិតាបានបើកសម្ដែងមើលពេត្រុសគាត់និយាយទៀតហើយទៅទៀតនៅក្នុងខជំពូក28ខ13នៅម៉ាថាយដែរខ្ញុំគិតថាខុសតើនេះ18:21នៅក្នុងចំពោះ18ខ21តើអស់នេះហ្នឹងគឺជាសាច់រឿងដែលបន្ទោសសួរថាព្រះអង្គបើសិនជាគេធ្វើបាបទូបង្គំធ្វើខុសជាមួយទូបង្គំឲ្យខ្ញុំអត់ទោសគេម្ដងហើយគាត់គិតថាព្រះអង្គនឹងកាន់ជើងគាត់ហើយពេត្រុសដែរជាដែរមកស៊ូបេសគីឥឡូវខ្ញុំសួរតអស់នេះថាពីណាគេធ្វើបាបគាត់នេះនៅក្នុងសាច់រឿងនេះពួកពីណាគេពួកបណ្ដាជនឬក៏ជាពួកសិស្ស11នាក់គឺជាពួក11នាក់បើតអស់នេះតាមដានមែនទេហើយពេត្រុសដែរនិយាយខ្លះហ្នឹងមែនទេតាមើលមួយទៀតនៅម៉ាកុសជំពូក14ខ27ចប់ពេត្រុសឡាយហើយយើងនឹងខ្ញុំគិតថានេះគឺអ្វីដែលសំខាន់មែនទែនបានតែខ្ញុំព្យាយាមចំណាយពេលចែកចាយនៅម៉ាកុសជំពូក14ខ27ដល់ខ31ហើយនេះគឺជាពេត្រុសដែរនៅពេលព្រះអង្គបានទីទំនីថាទាំងអស់គ្នានឹងរត់ចោលខ្ញុំហ្មងតោះនេះនឹងក្បត់ខ្ញុំហ្មងទាំងអស់គ្នានឹងបោះបង់ចោលខ្ញុំហ្មងប៉ុន្តែពេត្រុសនិយាយថាម៉េចបងបាទទោះជាអីគេរត់ចោលព្រះអង្គក៏ដោយក៏ខ្ញុំនៅតែដើរតាមផងដែរមើលអ្វីគាត់និយាយខ30ព្រះយេស៊ូវមានប្រាំទូតថាខ្ញុំសូមប្រាប់អ្នកឲ្យដឹងថានៅយប់នេះមុនមាត់នឹងយូ2ដងអ្នកនឹងបាក់អេសៃមិនស្គាល់ខ្ញុំប៉ុន្តែពេត្រុសប្រកែករត់តែខាងឡើងថាទោះបីទូបង្គំត្រូវស្លាប់ជាមួយនឹងព្រះអង្គក៏ដោយក៏ទូបង្គំមិនបាក់អេសៃមិនស្គាល់ព្រះអង្គជាដាច់ខាតឌីអេសទៀតក៏ដូចគ្នាផងដែរអានេះគឺជាជីវិតលោកពេត្រុសផងដែរដែលកាលនៅជាមួយនឹងព្រះយេស៊ូវគ្រីស្ទចឹងរយៈពេល3ឆ្នាំកន្លះដែលគាត់ចំណាយពេលមួយព្រះអង្គជំនឹងសិស្សផ្សេងៗទៀតហើយនេះគឺជាជីវិតរបស់ពួកគេហើយបន្តមកតោះបើកទៅក្នុងកិច្ចការឡើងវិញហើយយើងមើលអ្វីដែលសំខាន់តទៅជាមួយនឹងកិច្ចការចម្ពោះទី2នេះយើងឃើញតទៅជាមួយនឹងកើថាពេត្រុសដែលយើងបានអានមិញនេះ
គឺជាមនុស្សដែលនិយាយច្រើនជាមនុស្សដែលកំសាកផងដែរជាមនុស្សដែលភ័យខ្លាចផងដែរប៉ុន្តែយើងមើលអំពីពេត្រុសដែលយើងឃើញនៅក្នុងកិច្ចការចម្ពោះទី2នេះបន្ទាប់ពីព្រះវិញ្ញាណបរិសុទ្ធបាននៅជាមួយនឹងគាត់នេះបានចាក់បង្ហូរជាមួយនៅលើគាត់នេះថាតើមានអ្វីកើតឡើងពេត្រុសដែលកំសាកពីមុននេះពេត្រុសដែលនិយាយច្រើនពីមុននេះអត់បានការនេះប៉ុន្តែយើងមើលអំពីពេត្រុសដែលក្លាហាននេះឃើញអ្វីដែលអស្ចារ្យដោយសារអីដោយសារគឺអំណាចនៃព្រះវិញ្ញាណបរិសុទ្ធគេនៅជាមួយពីស្គី3ឆ្នាំកន្លះប៉ុន្តែយើងឃើញអំពីជីវិតរបស់គេនៅតែក្មេងខ្ចីនៅឡើយនៅតែអត់សូវរឹងមាំដដែលប៉ុន្តែយើងមើលថាបន្ទាប់ពីព្រះវិញ្ញាណបរិសុទ្ធចាប់បានចាក់បង្ហូរទៅកាន់គេនៅចម្ពោះទី2នេះហើយយើងឃើញថាពេត្រុសដែលយើងឃើញពីមុននេះខុសប្លែកពីពេត្រុសនឹងឯងហើយនឹងគឺជាអ្វីដែលខ្ញុំសរសើរមែនទែនតទៅជាមួយនឹងការដែលនៅពេលដែលមនុស្សចាប់បានទៅពេញដោយព្រះវិញ្ញាណបរិសុទ្ធនោះគឺមនុស្សនឹងគឺមានការជីវិតរបស់គេរស់នៅប្លែកមែនទែនមកហើយយើងបានឃើញផងដែរថាពីពេត្រុសជាស៊ីម៉ូនដែលយើងធ្លាប់ឃើញឥឡូវគឺជាពេត្រុសដែលក្លាហានប្រកាសនឹងល្អមែនទែននៅក្នុងចំពុកកិច្ចការចំពុក14ចុះខមកពេត្រុសគាត់អធិប្បាយអំពីព្រះយេស៊ូវគ្រីស្ទទៅកាន់បណ្ដាជនហើយបន្តមកអ្វីដែលអស្ចារ្យយើងឃើញផងដែរនៅក្នុងសម្មនៅក្នុងកិច្ចការចំពុកទី2ខ37បានយើងចេះការបណ្ដាជនបានឮសេចក្តីនេះពួកគេរំជួលចិត្តជាខ្លាំងហើយសួរលោកពេត្រុសនិងសាវកផ្សេងៗទៀតថាបងប្អូនអើយតើឲ្យយើងធ្វើដូចម្តេចនៅក្នុងខ38ពេត្រុសរដានលោកពេត្រុសមានប្រសាសន៍ទៅគេថាសូមបងប្អូនកែប្រែចិត្តគំនិតហើយម្នាក់ត្រូវទទួលពិធីជាមួយទឹកក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទទៅដើម្បីព្រះជាម្ចាស់លើកលែងទោសឲ្យរួចពីបាបហើយបងប្អូននឹងទទួលព្រះវិញ្ញាណដ៏វិសុទ្ធដែលជាព្រះអំណោយទានរបស់ព្រះជាម្ចាស់បុត្រព្រះអង្គមានព្រះទូសញ្ញាចំពោះបងប្អូនទាំងអស់គ្នាចំពោះកូនចៅរបស់បងប្អូននិងចំពោះអស់អ្នកដែលនៅឆ្ងាយទាំងប្រមាណផងដែរតាមតែព្រះអង្គម្ចាស់ជាព្រះរបស់យើងត្រាស់ហៅលោកពេត្រុសបានបញ្យល់សក្តីនិងដាស់តឿនពួកគេដោយពាក្យពេចន៍ជាច្រើនទៀតគឺលោកមានប្រសាសន៍ថាបងប្អូនទទួលការសង្គ្រោះឲ្យរួចផុតពីសម័យទៅខ41អស់អ្នកដែលយល់ព្រមទទួលស្ដាប់ពាក្យរបស់លោកក៏ទទួលពិធីជាមួយទឹកហើយនៅថ្ងៃនោះចំនួន3000នាក់បន្ថែមនៅក្នុងពួកសិស្សផងដែរពេត្រុសពីមុនដែលយើងឃើញផងដែរគឺជាមនុស្សដែលយ៉ាងម៉េចឥឡូវពេត្រុសដែលយើងឃើញនៅក្នុងកិច្ចការចម្ពោះទី2នេះយ៉ាងម៉េចផងដែរគាត់អធិប្បាយមកមេរៀនមនុស្ស3000នាក់ជឿលើព្រះអង្គអត់មិនមែនជាពេត្រុសដែលអស្ចារ្យទេប៉ុន្តែអ្វីដែលអស្ចារ្យគឺជាព្រះវិញ្ញាណដែលគង់នៅជាមួយគាត់នៅក្នុងសម្ព័ន្ធមរិជាទាំងអស់នេះស្គាល់ពីសាច់រឿងរបស់លោកយូសែបអត់យូសែបគាត់ជោគជ័យដោយសារអីគេដោយសារគាត់មានចំណេះដឹងដោយសារគាត់ឆ្លាតជាងគេឬក៏ដោយសារចំណេះរបស់គាត់យ៉ាងម៉េចអត់ទេយូសែបបានជោគជ័យដោយសារតែព្រះជាម្ចាស់គង់នៅជាមួយនឹងគេមើលដានីយ៉ែលមើលលោកនេហ្មៀផងដែរអ្នកទាំងអស់គ្នានៅក្នុងសម្ព័ន្ធមរិជាហើយនៅក្នុងសម្ព័ន្ធថ្មីផងដែរគេជោគជ័យគឺដោយសារតែព្រះគង់នៅជាមួយគេផងដែរហើយយើងឃើញអំពីលោកពេត្រុសផងដែរថាមើលអំពីពេត្រុសដែលយើងឃើញពីមុនកំសាកអត់សូវមានទំនុកទុកចិត្តបានទេហើយនិយាយច្រើនហើយធ្វើខុសច្រើនមែនទែនហើយបរាជ័យក៏ច្រើនផងដែរប៉ុន្តែនៅពេលព្រះវិញ្ញាណបរិសុទ្ធចាប់បានចាប់បង្ហូរនៅក្នុងគាត់គាត់គឺជាមនុស្សដែលផ្សេងជាមនុស្សដែលក្លាហានហើយជាមនុស្សដែលហ៊ានផ្សាយដំណឹងល្អផងដែរហើយគាត់ដឹងថាមិនមែនគាត់ទេប៉ុន្តែគឺជាព្រះវិញ្ញាណដែលធ្វើការនៅក្នុងគាត់ផងដែរមើលឡើងវិញនៅក្នុងខទី38នេះគឺជាដែលការដែលគាត់ហៅលោកពេត្រុសមានប្រសាសន៍ថាសូមបងប្អូនបានកែប្រែជាគំនិត
ពាក្យកែប្រែជាកំណត់នេះគឺមាននៅក្នុងភាសាក្រិចនៅក្នុងភាសាក្រិចមានថាគឺជាការយើងត្រូវដូរនៅការគិតរបស់យើងដូរនៅកំណត់របស់យើងដូរនៅរបៀបគិតរបស់យើងនេះគឺជាអត្ថន័យភាសាក្រិចនៅពេលយើងនិយាយពីការកែប្រែជាកំណត់ភាសាឡេយើងហៅថា repent ឬក៏ repentant អញ្ចឹងការប្រែចិត្តការលន់ទូបាបនេះនៅក្នុងភាសាក្រិចមានថាគឺជាការដែលយើងត្រូវដោះដូរកំណត់ការយើងត្រូវប្រែកំណត់របស់យើងអ្វីដែលយើងធ្លាប់គិតពីមុនត្រូវគិតផ្សេងហើយអត្ថន័យជាភាសាហេព្រើរមានថាគឺជាការដែលត្រូវដូរទឹកដៅរបស់យើងត្រូវដូរទឹកដៅអញ្ចឹងភាសាក្រិចគឺសំដៅទៅលើការដែលដូរខួរក្បាលមានថាដូរនៅការគិតរបស់យើងហើយប្រែនៅកំណត់ដែលយើងធ្លាប់គិតពីមុនហើយភាសាហេព្រើរសំដៅទៅលើសកម្មភាពគឺជាការដែលដូរនៅទឹកដៅអញ្ចឹងអ្វីដែលលោកពេត្រុសចង់និយាយទៅតាមជាមួយនឹងទាំងអស់គ្នាពីមុនតើអ្នកធ្លាប់គិតការជឿទៅលើព្រះខ្លាំងខ្លាយជឿទៅលើព្រះរតីនេះគឺវាអញ្ចឹងសូមដូរការគិតឡើងវិញហើយសូមដូរការគិតនេះហើយដើរតាមមាគ៌ាថ្មីគឺតាមព្រះយេស៊ូវគ្រីស្ទហើយបន្តមកតើអ្នកត្រូវដូរនៅរបៀបនៃការដើរឡើងវិញមានថានៅពេលព្រះគម្ពីរនិយាយថាដើរនេះគឺសំដៅទៅលើការដែលយើងរស់ទៅជាពិសេសនៅក្នុងព្រះគម្ពីរអេពីសូតបាននិយាយថាសូមប្រយ័ត្នជាមួយនឹងការដើររបស់ព្រះអង្គនេះផងដែរមានថាគឺប្រយ័ត្ននៅការរស់នៅរបស់ព្រះអង្គនេះផងដែរអញ្ចឹងលោកពេត្រុសថាទាំងអស់គ្នាសូមដូននៅការគិតរបស់ព្រះអង្គនេះពីសាសនាមុនពីព្រះលើកមុនហើយនឹងទឹះដើររបស់ព្រះអង្គនេះធ្លាប់ដើរមុនហើយបែរមុខដើរតាមព្រះយេស៊ូវគ្រីស្ទហ្នឹងឯងហើយបន្តមកយើងឃើញអំពីគេចាប់បានទទួលពិធីជាមួយទឹកផងដែរខ្ញុំលើកទឹកចិត្តទៅកាន់បងប្អូននៅទីនេះផងដែរសម្រាប់អស់អ្នកដែលអត់ទាន់ទទួលពិធីជាមួយទឹកហើយចំពោះខ្ញុំវិញពិធីជាមួយទឹកគឺសំខាន់មែនទែនហើយនៅក្នុងឆ្នាំ2005គឺខ្ញុំបានទទួលពិធីជាមួយទឹកហើយវាយូរដែរហើយបើយើងគិតមកដល់នេះប៉ុន្តែមានមិត្តភក្តិរបស់ខ្ញុំម្នាក់គាត់ថាគាត់ឌឺខ្ញុំដោយសារគាត់គិតថាម្លែងចេះប្រាំងពីរហ៎ខ្ញុំថាណ៎ខ្ញុំចេះព្រោះខ្ញុំចេះមែនខ្ញុំនិយាយឌឺដែរគាត់ថាតើមនុស្សអត់ទទួលជាមួយពិធីជាមួយទឹកបានការសង្គ្រោះអត់ថាបានអត់មានប៉ះពាល់ជាមួយនឹងការសង្គ្រោះគឺនៅបានតែអញ្ចឹងគាត់ថាអញ្ចឹងគឺគាត់នៅតែមិនទទួលជាមួយទឹកដែរគាត់ថាខ្ជិលព្រោះថាអត់មានប៉ះពាល់ជាមួយនឹងការសង្គ្រោះផងព្រោះមិនតោះមកគាត់ច្បាស់លើកខងពីមកកាំងខ្ញុំថាចូលអាចោដែលជួជាមួយនឹងព្រះយេស៊ូវគ្រីស្ទនោះវាបានជាមួយទឹកអត់មិនក៏វាទៅឋានសួគ៌មួយព្រះយេស៊ូវខ្ញុំថាហ្នឹងហើយណាចេះកពីគាត់បាទចេះកពីខ្ញុំថាបើតែមានអានចំកន្លែងណាមួយដែលដូចមានបណ្ាគេដែលបទួយព្រះជាមួយទឹកដែរវិញមើលប្រាប់មើលអូព្រះយេស៊ូវចំយេស៊ូវក៏ទទួលព្រះជាមួយទឹកដែរហើយមិនទាន់មកចំពោះគាត់វិញក៏គាត់ថាការជាមួយទឹកគាត់ថាអត់សំខាន់ណាពីព្រោះថាវាអត់ប៉ះពាល់ការសង្គ្រោះរបស់គាត់ទេខ្ញុំថាត្រូវហើយអត់ប៉ះពាល់មែនបើតែចំពោះខ្ញុំវិញខ្ញុំប្រាប់ទៅកាន់មិត្តភក្តិឯតាមានអ្វីមួយដែលអ្នកខកខានមែនទែនណាក្នុងដំណើរជីវិតជាជាដែលជឿនេះនៅពេលយើងចាប់តាមនៅពេលពិធីជាមួយទឹកនេះមិនមែនជារឿងដែលចំពោះខ្ញុំគឺជារឿងដែលអស្ចារ្យហ្មងពីព្រោះនេះគឺជាការដែលខ្ញុំសម្រេចចិត្តហើយខ្ញុំអនុញ្ញាតឲ្យជីវិតរបស់ខ្ញុំទៅចាស់នឹងហើយបានវាកប់ទៅរបៀបគិតរបស់ខ្ញុំហើយនឹងជីវិតចាស់គំរូរបស់ខ្ញុំពីមុននោះខ្ញុំចង់ឲ្យវានៅក្នុងទឹកហ្មងហើយនៅពេលខ្ញុំក្រោកឡើងវិញនៅពេលខ្ញុំងើបពីទឹកឡើងវិញគឺជាការដែលខ្ញុំថាអត់ទេខ្ញុំចង់រស់នៅជាជីវិតដែលខុសពីមុននៅពេលខ្ញុំទទួលពិធីជាមួយទឹកនៅឆ្នាំ2005ប្រហែលជាខែ5ដែរ
កាលនោះគឺខ្ញុំមានទាន់ចេះប្រាំងពីអីខ្ញុំទំជឿលោកអង្គបានប្រហែលជា6ខែអីចឹងប៉ុន្តែនៅពេលខ្ញុំចាប់ដើមជំនួយខ្លួនជំនួយមិនខ្ញុំជំនួយខ្លួនឯងគឺមានមិត្តភក្តិរបស់យើងគាត់ជំនួយឲ្យនៅពេលខ្ញុំចាប់ដើមចូលក្នុងទឹកនេះនៅពេលខ្ញុំចាប់ដើមគ្រោកមកវិញនេះហើយខ្ញុំមានអារម្មណ៍ថាមានអ្វីមួយដែលបែកខាងឯវិញ្ញាណនៅក្នុងខ្ញុំហ្មងហើយខ្ញុំពិបាកពីពណ៌នេះមែនទែនពីពណ៌នេះគឺជាបទពិសោធន៍ដែលខ្ញុំជាមួយនឹងព្រះដែលព្រះអង្គធ្វើការអស្ចារ្យនៅក្នុងខ្ញុំហើយខ្ញុំពិបាកបញ្យល់ទៅកាន់គេមែនទែនខ្ញុំថាវ៉ាវអស្ចារ្យមែនទែនខ្ញុំមានអារម្មណ៍ថាសម្ពីរបស់ខ្ញុំបន្ទុករបស់ខ្ញុំត្រូវបានចេញហើយការជាមួយទឹកចំពោះខ្ញុំវិញគឺខ្ញុំលើកចិត្តទៅកាន់បងប្អូនណាដែលអត់ទាន់ធ្វើពិធីជាមួយទឹកហើយសូមឲ្យមានបទពិសោធន៍ហ្នឹងកុំឲ្យខកខានសោះកុំឲ្យយកលេះដូចជាចៅដែលនៅឆ្កាងមួយចិត្តពីយេស៊ូវថាគ្មានបាក់ប៉ះពាល់មកការសង្គ្រោះអត់ទេអត់ទេប៉ុន្តែបងប្អូននេះខកខានអ្វីមួយដែលព្រះអង្គមានសម្រាប់បងនេះផងដែរចំពោះខ្ញុំវិញពិធីជាមួយទឹកគឺជាការបទពិសោធន៍មួយដែលខ្ញុំមានជាមួយនឹងព្រះអង្គដែលព្រះអង្គធ្វើការអស្ចារ្យមែនទែនតាមានអ្វីកើតឡើងទៀតបន្ទាប់ពីព្រះយេស៊ូវបសុតបានចាក់បង្ហូរទៅកាន់ពួកសិស្សហើយនោះហើយយើងមើលនៅក្នុងខទី41ផងដែរជាខឲ្យល្អហើយខ្ញុំចង់ឲ្យអ្នកណាដែលមានបើកគម្ពីរសូមនៅក្នុងកិច្ចការជំពូកទី2ហើយសូមអាននៅក្នុងខទី42ដល់42ឲ្យខ្ញុំមានអ្នកជំពូក2កិច្ចការជំពូក2ខទី42សិស្សទាំងនោះព្យាយាមស្ដាប់សេចក្តីបង្រៀនរបស់ក្រុមសាវករួមរស់ជាមួយគ្នាជាបងប្អូនធ្វើពិធីកាច់នំប៉័ងនិងព្យាយាមអធិដ្ឋានខ43មនុស្សម្នាកោតស្ដាប់ឆ្ងាយគ្រប់គ្រប់គ្នាត្បិតក្រុមសាវកបានសម្ដែងរិទ្ធបរិហានិងធ្វើទីសម្គាល់ផ្សេងផ្សេងជាច្រើនអានលើទៀតហើយយើងមើលផងដែរថាតើមានអ្វីកើតឡើងបន្ទាប់ពីមនុស្សនឹងបានចាក់បង្ហូរជាមួយនឹងព្រះយេស៊ូវបូសិនយើងមើលអំពីចិត្តគំនិតរបស់អ្នកដែលជឿលើព្រះអង្គនៅក្នុងសតវត្សទី1ថាតើគេយ៉ាងម៉េចដែរចំណុចទី1យើងអាចឃើញផងដែរថាគេព្យាយាមស្ដាប់សេចក្តីបង្រៀនរបស់ក្រុមសាវកមានន័យថាអ្នកអធិប្បាយនេះមិនមែនតែម្នាក់ទេគឺមានលើពីម្នាក់ពពោះថាក្រុមសាវកហើយមើលគេកើតដែលគេព្យាយាមសិក្សាហើយចង់ស្ដាប់មែនទែនមានន័យថាបើពួកសាវកគេអធិប្បាយអំពីព្រះយេស៊ូវគ្រីស្ទគឺជាព្រះគេព្យាយាមចង់ដឹងចង់យល់ថាតើព្រះយេស៊ូវគ្រីស្ទដែលគេជឿនេះគឺជាព្រះបែបណាផងដែរហើយវាខុសពីសម័យយើងផងដែរសម័យយើងនេះកាលណាតែកន្លះម៉ោងទៅគឺយើងអង្វែងហើយគឺយើងចាប់ដើមត្រង់គិតអីផ្សេងហ្នឹងមិនចឹងតាមការវិភាគរបស់អ្នកដែលស្រាវជ្រាវគេគិតថាតើតាមនុស្សអ្នកអាចស្ដាប់បានស្ដាប់ការបង្រៀនការអធិប្បាយរបស់អ្នកអធិប្បាយបានបង្រៀនបានប្រមាណនាទីគេចាប់ដើមសិក្សាថាអ្នកដែលមានការចេះដឹងច្រើនអ្នកដែលមានកម្រិតខ្ពស់មែនទែនហើយអ្នកដែលមានកម្រិតខ្សោយដែលអត់សូវបានរៀនហើយមជ្ឈមភាគជាទូទៅគេចាប់ដើមវិភាគផងដែរថាជាញយដងមនុស្សស្ដាប់បានតែ11នាទីទេលើសពី11នាទីហ្នឹងគឺវល់ហ្មងគឺចាប់ដើមគិតអីផ្សេងហើយហ្នឹងគឺជាការវិភាគរបស់គេអញ្ចឹងខ្ញុំយល់អំពីអារម្មណ៍របស់អ្នកផងដែរកុំចេះតែមើលមុខខ្ញុំគិតថាស្ដាប់ប្រាំទូលហ្នឹងអញ្ចឹងបន្ទាប់ពី11នាទីហើយមនុស្សចាប់ដើមគិតអ្វីដែលផ្សេងហ្មងនេះគឺជាការស្រាវជ្រាវរបស់គេដែលគេថាបន្ទាប់ពីមនុស្សស្ដាប់អ្វីក៏ដោយស្ដាប់ការបង្រៀនស្ដាប់គេអធិប្បាយក៏ដោយ11នាទីហើយគេចាប់ដើមគ
គិតអីផ្សេងអីវល់ហើយនេះហើយខ្ញុំសង្កេតថាមិនមែនជាទាំងអស់នេះចឹងណាប៉ុន្តែមើលអំពីជីវិតអ្នកដែលនៅក្នុងសតវត្សទី1នេះបន្ទាប់ពីព្រះយន្តបោះសុតចាប់បានប៉ះពាល់ទៅកាន់គេហើយគេមានចិត្តព្យាយាមហើយចង់សាប់ព្រះទូព្រះអង្គមិនចឹងលោកម្នាក់ឈ្មោះថា Ron Smith ហើយខ្ញុំសរសើរគាត់មែនទែនហើយគាត់ចំណាយពេល4ឆ្នាំក្នុងការដែលទន្ទិញហើយសេចក្តីចង្កឹតនៅព្រះគម្ពីរសុភាសិតគាត់ចំណាយពេល4ឆ្នាំហើយគាត់សេចក្តីចង្កឹតខំពីសុភាសិតមួយខម្ដងមួយថ្ងៃម្ដងមួយថ្ងៃមួយខមួយថ្ងៃមួយខហើយគាត់ចំណាយពេល4ឆ្នាំក្នុងការដែលសេចក្តីចង្កឹតហើយខ្ញុំសង្ឃឹមថាបងប្អូនគ្នាគឺអ្នកដែលស្រឡាញ់ព្រះទូព្រះអង្គអញ្ចឹងចុះណាហើយខ្ញុំបាននិយាយចេះនៅក្នុងអ្នកដែលរៀនសាលាកាពីផងដែរខ្ញុំថាបើបងប្អូននេះចង់មានចង់ឆ្លាតសូមទៅរៀនជំនាញឬក៏ទៅរៀនសាលាអីផ្សេងផ្សេងចុះបើចង់ឆ្លាតបើចង់ឆ្លាតប៉ុន្តែបើសិនបងប្អូននេះចង់មានប្រាជ្ញាវិញសូមសិក្សាព្រះគម្ពីរសូមអានព្រះគម្ពីរអានឹងគឺជាការខ្ញុំឃើញថាមនុស្សពេញវ័យភាគច្រើនគឺនេះតាមការដែលខ្ញុំសង្កេតមើលប្រហែលខ្ញុំគុំគាត់ថាខ្ញុំកោតទោសបងប្អូនអសោះប៉ុន្តែខ្ញុំវិភាគមើលថាអ្នកដែលចំណាយពេលមួយព្រះអង្គអ្នកដែលសិក្សាហើយអានព្រះគម្ពីរជាញយដងចិត្តរបស់គេរៀងផ្លែកពីអ្នកដែលអត់អានព្រះគម្ពីរបន្តិចពីព្រោះមានអ្វីមួយដែលនៅក្នុងគេខុសផ្លែកនឹងឯងហើយជាញយដងអ្នកដែលពេញវ័យគឺចិត្តដែលសេចក្ដីគិតនៅព្រះបន្ទូលព្រះអង្គហើយសិក្សានឹងឯងនេះតាមការដែលខ្ញុំវិភាគមើលហើយបើចង់ឆ្លាតសូមរៀនអីផ្សេងទៅប៉ុន្តែបើចង់មានបញ្ញាសូមរៀនព្រះគម្ពីរទៅប្រាជ្ញាមែនទេចេះប្រាជ្ញាគឺជាការដែលគ្រប់ពេលយើងសម្រេចចិត្តអ្វីមួយគ្រប់ពេលយើងដើរទៅណាក៏ដោយគ្រប់ពេលដែលគម្រោងកាយក៏ដោយគឺយើងធ្វើការសម្រេចចិត្តគឺតែតែត្រូវជានិច្ចអានេះយើងហៅថាប្រាជ្ញាពីព្រោះថាគឺជាព្រះដែលដឹកនាំគេគឺជាព្រះដែលដែលតម្លៃតម្រង់ផ្លូវគេដែលទោះត្រៃផ្លូវគេអញ្ចឹងអ្នកដែលមានប្រាជ្ញាជីវិតរបស់គេតែតែអត់សូវខុសមិនទេអត់សូវប្រភេទកំហុសនឹងម្ដងហ្នឹងទៀតទេដោយសារតែប្រាជ្ញាហ្នឹងគឺជួយគេមែនទែនប៉ុន្តែអ្នកដែលមានចំណេះដឹងមិនប្រកាសថាសម្រេចចិត្តត្រូវទេពីព្រោះតែយើងឃើញផងដែរថាអ្នកខ្លះគឺរៀនប្រកែមែនទែនរៀនមានចំណេះដឹងច្រើនមែនទែនប៉ុន្តែការសម្រេចចិត្តរបស់គេចោលមិនសិតហ្មងប៉ុន្តែអ្នកខ្លះគាត់អត់សូវបានរៀនខ្ពស់ប៉ុន្មានទេប៉ុន្តែអាចសារតែគាត់កោតខ្លាចព្រះជាម្ចាស់គាត់មានប្រាជ្ញាគ្រប់ការសម្រេចចិត្តរបស់គាត់តែងតែត្រូវជានិច្ចហើយសង្ឃឹមដល់អ្នកជួលពីអ្វីដែលខ្ញុំនិយាយផងដែរទៅទៀតហើយពួកគេចាប់ដើមមានការរួមប្រកបជាមួយនឹងគ្នាផងដែរមើលពីចិត្តគំនិតរបស់អ្នកដែលនៅក្នុងសតវត្សទី1នេះបន្ទាប់គេបានចាប់បង្ហូរព្រះញាតបសុតបង្ហូរទៅកាន់គេហើយគេជួយចិត្តរួមប្រកបជាមួយគ្នាមែនទែនហើយចំណុចមួយទៀតគឺគេធ្វើពិធីកាច់នំប៉ាំងពិធីកាច់នំប៉ាំងគឺជាពិធីដែលសំខាន់មែនទែនសម្រាប់គ្រូបូសានចាំផងដែរតែគ្រប់ពេលដែលយើងធ្វើនេះមិនមែនគ្រាន់តែជាការដែលឧទ្ទិសអូយកចំណិតទៀងបញ្ជូនចំណិតអីគេនំប៉ាំងមកហើយទឹកទៀងបញ្ជូនទៅអត់ទេប៉ុន្តែនឹងគឺជាពិធីមួយដែលសំខាន់មែនទែនសម្រាប់គ្រូបូសាននៅពេលយើងធ្វើពិធីកាច់នំប៉ាំងនេះគឺជាការដែលយើងរំលឹកដឹងគុណទៅកាន់ព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គបានសគត់លើជើងឆ្កាងហើយព្រះអង្គបានរំដោះយើងឲ្យយើងមានសេរីភាពខាងឯងវិញ្ញាណនេះផងដែរបើសិនខ្ញុំមានពេលខ្ញុំនឹងបង្រៀនដល់អ្នកនាងអំពីកថាអត្តន័យនៃការធ្វើពិធីលៀងព្រះអង្គម្ចាស់នេះហើយតាមនៅក្នុងសព្ទត្រីចាស់គេធ្វើម៉េចហើយនៅក្នុងសព្ទត្រីថ្មីគេធ្វើម៉េចប៉ុន្តែយើងឃើញផងដែរថាលោកពូបាននិយាយផងដែរថារាល់ពេលដែលអ្នកនាងធ្វើពិធីកាច់នំប៉ាំងនេះសូមនឹកចងចាំនៅព្រះយេស៊ូវគ្រីស្ទនៅឈើឆ្កាងដែលព្រះអង្គបានធ្វើសម្រាប់អ្នកនាង
ហើយឈឺឆ្កាំងនេះឯងដែលរំដោះបងប្អូនឲ្យមានសេរីភាពហើយឈឺឆ្កាំងនេះឯងដែលអត់ទោសបាបឲ្យហើយឈឺឆ្កាំងនេះដែលតគ្នាទទួលការប្រោសជាហើយឈឺឆ្កាំងនេះដែលតគ្នាបានការសង្គ្រោះនឹងឯងនឹងរាល់ពេលតគ្នាជួបជុំគ្នាកុំភ្លេចធ្វើពិធីនឹងឲ្យសោះមួយទៀតយើងឃើញអំពីថាពួកគេជួយចិត្តអធិដ្ឋានមែនទែនអ្នកដែលពេញដោយព្រះវិញ្ញាណបរិសុទ្ធអ្នកដែលមានព្រះវិញ្ញាណបរិសុទ្ធធ្វើការនៅក្នុងចិត្តរបស់គេគេជួយចិត្តអធិដ្ឋានមែនទែនពីព្រោះយើងដឹងថាការអធិដ្ឋាននេះគឺជាតំណាក់តំណងមិនមែនជាការងារទេមិនមែនជាបែបសាសនាទេប៉ុន្តែគឺជាតំណាក់តំណងបត់ប្រសពផ្ទាល់ខ្លួនរវាងគេជាមួយនឹងព្រះជាម្ចាស់ហើយចំណុចចុងក្រោយរបស់ខ្ញុំតទៅជាមួយនឹងសូមមើលជាមួយខ្ញុំនៅក្នុងចម្ពោះទី2ហើយខទី44ដល់46ហើយខ្ញុំនឹងអានអស់អ្នកដែលជឿលើព្រះអង្គម្ចាស់មានចិត្តកំណត់តែមួយសូមនិយាយជាមួយខ្ញុំថាមានចិត្តកំណត់តែមួយយករបស់របរដែលខ្លួនមានមកដាក់មិនអាននេះអូមិនថាតាមខ្ញុំទេយករបស់របរដែលខ្លួនមានមកដាក់រួមគ្នាគេលក់ទ្រព្យសម្បត្តិនិងអ្វីៗជារបស់ខ្លួនយកប្រាក់មកចែកគ្នាតាមសេចក្តីត្រូវការរបស់ពួកគេជារៀងរាល់ថ្ងៃគេរួមចិត្តកំណត់គ្នាចូលទៅក្នុងព្រះវិហារមានចូលពិហារធ្វើពិធីកាច់នំប៉័ងតាមផ្ទះព្រមទាំងបរិភោគអាហារជាមួយគ្នាដោយអរសប្បាយរីករាយហើយមានចិត្តស្មោះសរជាមួយគ្នាមែនទែនសូមនិយាយពាក្យនេះថាចិត្តស្មោះសរនៅពេលខ្ញុំធ្វើការនៅខេត្តតោះនេះដឹងថាខ្ញុំចូលចិត្តបេសកកម្មមែនទែនហើយខ្ញុំបានជួបអំម្នាក់ខ្ញុំសួរគាត់គាត់ថាអូនឯងយេស៊ូវខ្ញុំថាខ្ញុំជឿលើព្រះយេស៊ូវគ្រីស្ទហើយក្រុមរបស់យើងបានសួរទៅកាន់គាត់ថាអំមានដែរឮពីព្រះយេស៊ូវគ្រីស្ទគាត់ថាអំឮឡើងរវល់មកអំឮឡើងឆ្អែតមកអំឮឡើងឆេញផងមិននិយាយចាំឆេញមកខ្ញុំថាមិនចឹងអំខ្ញុំថាអំដែរទៅពិហារគាត់ថាគាត់អត់ចង់ទៅពិហារយេស៊ូវហ្នឹងទេខ្ញុំថាហេតុអីបានជាអំអត់ចង់ទៅពិហារគាត់ថាអានេះតាមអំសង្កេតមើលគឺបរិស័ទគឺជាមនុស្សដែលប្រកែកំពុតជាងគេអ្នកជឿព្រះយេស៊ូវគឺជាអ្នកដែលមេកំពុតហ្មងប្រកែកំពុតកំពុតពុទ្ធបុត្រហ្មងពុទ្ធបុត្រហើយគ្រឹះបរិស័ទហ្នឹងគឺជាមនុស្សដែលប្រកែសំដែងជាងគេនៅមុខគេសំដែងល្អមែនតើប៉ុន្តែទៅពេលនៅខាងក្រោយនេះគឺអីផ្សេងទៅប្រកែសំដែងមែនតើគាត់និយាយអានេះជាការដែលគាត់សង្កេតមើលអញ្ចឹងគឺពុទ្ធបុត្រមែនតើនិយាយប្រកែកុហកហើយអត់ស្មោះត្រង់ទៀតអានេះគឺការគាត់សង្កេតហើយប្រកែសំដែងមែនតើនៅមុខគេនិយាយពីលោយមែនតើសំដែងប៉ុន្តែនៅខាងក្រោយគេគឺអត់សូវល្អទេហើយទី3គាត់ថាគ្រឹះបរិស័ទគឺជាអ្នកដែលប្រកែវិតថ្កោលទោសយើងហៅថាវិនិច្ឆ័យទោសប្រកែកាត់ទោសគេមែនតើហើយខ្ញុំនៅពេលខ្ញុំលឺអញ្ចឹងខ្ញុំអស់អាលីងហ្មងខ្ញុំបាក់ខ្ញុំមានអារម្មណ៍ថាបេះដូងខ្ញុំចង់ឲ្យចាប់គ្រឹះបរិស័ទវាយចោលហ្មងមិនយល់ចាំមកបើសិនខ្ញុំឃើញគ្រឹះបរិស័ទអញ្ចឹងខ្ញុំចាប់វាយហ្មងអំនឹងគាត់មានបទពិសោធន៍ជាមួយនឹងគ្រឹះបរិស័ទអញ្ចឹងគាត់ថាគ្រឹះបរិស័ទហើយគឺជាអ្នកដែលប្រកែពុទ្ធបុត្រហើយគ្រឹះបរិស័ទគឺជាប្រកែសំដែងមែនតើនៅខាងមុខគេហើយគ្រឹះបរិស័ទគឺជាអ្នកដែលប្រកែវិនិច្ឆ័យទោះគេមែនតើហើយនឹងគឺជាបទពិសោធន៍របស់គាត់ជាមួយនឹងគ្រឹះបរិស័ទតោះគ្នានៅពេលយើងទៅណាក៏ដោយកុំឲ្យគេនិយាយពាក្យហ្នឹងមកកាន់យើងសូមធ្វើជាគ្រឹះបរិស័ទដែលឲ្យអំនឹងមានបទពិសោធន៍ថាអត់ទេព្រះដែលខ្ញុំជឿនេះគឺជាព្រះដែលអំនិយាយហ្នឹងគឺអត់ត្រូវទេ
ព្រះយេស៊ូវដែលខ្ញុំជឿនេះគឺជាព្រះដែលពិតប្រាកដចូលធ្វើជាគ្រឹះបស័តដែលមានចិត្តស្មោះសរកុំធ្វើជាគ្រឹះបស័តដូចជាអំនឹងនិយាយសោះចំពោះខ្ញុំឈឺចាប់មែនទែនបើសិនជាគេនិយាយជាមួយកາງខ្ញុំថាខ្ញុំគឺជាមួយដែលកពុតជាមួយដែលបកកែសំដែងជាមួយដែលបកកែតកោតទូគេនេះចំពោះខ្ញុំវិញគឺខ្ញុំខ្មាស់គេជំនួសព្រះយើងហ្មងអញ្ចឹងសូមកុំធ្វើជាគ្រឹះបស័តនឹងឯសោះប្រតែចូលធ្វើជាគ្រឹះបស័តដែលស្មោះសរហើយហេតុផលដែលយើងអាចធ្វើបានគឺតាមរយៈគេគឺអំណាចនៃព្រះវិញ្ញាណផងដែរបងមកវិញជាមួយនឹងមេរៀនរបស់យើងយើងឃើញផងដែរថាតកតងជាមួយនឹងបើសិនកុំថាញ់កុំអាចមកល្អមកយើងឃើញផងដែរតកតងជាមួយនឹងកិច្ចការជំពូកទី1យើងឃើញថាពួកសាវកនេះគេរងចាំហើយបន្តមកគេរងចាំហើយកិច្ចការជំពូកទី2យើងឃើញអំពីព្រះយើងបោះសុតចាប់ដើមចាក់បង្ហូរមកកាន់ពួកគេហើយយើងឃើញផងដែរថាពេត្រុសដែលយើងធ្លាប់ឃើញថាជាមួយដែរកំសាហើយពេត្រុសជាមួយដែរអត់ក្លាហានព្រះយើងឃើញអំពីកិច្ចការជំពូកទី2នេះហើយពេត្រុសនេះបានក្រោកឈរឡើងហើយប្រអធិប្បាយហើយក្លាហានមែនទែនហើយយើងឃើញផងដែរថាពេត្រុសគាត់នាំគេឲ្យជឿលើព្រះអង្គហើយនោះហើយបន្ទាប់មកគឺយើងឃើញអំពីមនុស្សដែលនៅក្នុងសតវត្សទី1នេះនៅពេលគេជឿលើព្រះអង្គហើយនោះគេសិក្សាព្រះទូព្រះអង្គហើយគេអធិដ្ឋានគេស្រាញ់គ្នាមែនទែនហើយគេរស់នៅដោយសប្បុរសមែនទែនហើយគេចាប់ដើមមានរស់នៅដោយជីវិតដែលស្មោះសរមែនទែនតោះនេះសុំកោកឈរឡើងតិចបាទណាខ្ញុំចង់ឲ្យបងប្អូនគ្នាបានចាប់ដៃគ្នាមើលគ្នាទៅវិញទៅមកហើយបន្តមកខ្ញុំចង់ឲ្យបងប្អូននេះយកពេលនេះគឺជាពេលដែលសូមអធិដ្ឋានឲ្យគ្នាអធិដ្ឋានឲ្យគ្នាទៅវិញទៅមកតើតោងជាមួយនឹងព្រះអង្គហើយឬក៏និយាយឲ្យស្មោះត្រង់ជាមួយគ្នាហ្មងទៅឈប់ធ្វើពុតទៀតទៅហើយឈប់សំដែងទៀតទៅណាហើយឈប់វិញឆៃនេះទៅថាហេយើចាំគឺខ្ញុំត្រូវការព្រះវិញ្ញាណបរិសុទ្ធហេខ្ញុំត្រូវការព្រះវិញ្ញាណបរិសុទ្ធហើយសូមអធិដ្ឋានខ្ញុំបានអត់ណាគឺខ្ញុំត្រូវការព្រះវិញ្ញាណបរិសុទ្ធអូខេអូខេតាសូមលើកសំឡេងអធិដ្ឋានឲ្យគ្នាទៅវិញទៅមកតាសូមលើកសំឡេងអធិដ្ឋានតា1 2